ចក្រមត្រៀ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 មប្រុងប្រៀបប្រកួត Gainsbird គុនខ្មែរ Tour Concert គូទី4គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាម៉ារ៉ុកទឹកទី1 Round 1។ បាទទឹកទី1បាទមិត្តភាពកម្ពុជាម៉ារ៉ុកបាទទាត់ជើងក្រោមមួយអាដាមហាំសាគេកាត់ចេញបាទឆក់ឆ្វេងឆក់ឆ្វេងបាទពីហាំសាវាយពោះទឹកមួយទៀតរបស់ហាំសាបាទទាត់ជើងក្រោមបាទពីសុខីមធាក់ឆ្វេងរបស់សុខីមអាយ៉ាបាទធាក់កញ្ចឹងកមួយពីកីឡាករម៉ារ៉ុកអាទាត់ជើងក្រោមមួយទៀតពីកីឡាករម៉ារ៉ុកបាទនេះទាត់ជើងក្រោមបាទឆ្វេងរបស់កីឡាករម៉ារ៉ុកទៅហើយទៅហើយទាត់ស្រាមមួយទៀតបាទសុខីមដាក់អត់អីឯដាក់ដំរយថ្វាយកាវាយឆ្វេងថែមពីកីឡាករម៉ារ៉ុកបាទធាក់ឆ្វេងធាក់ឆ្វេងចាប់ជើងកាប់ជើងក្រោមរបស់សុខីមទាត់លើពីបាទកីឡាករម៉ារ៉ុកទាត់សងវិញរបស់សុខីមទាត់ឆ្វេងបាទពីកីឡាករម៉ារ៉ុកធាក់បាកាត់របស់សុខីមបាទធាក់ជើងក្រោមវាយពោះទឹកមួយបេះផ្លឹបបាទពីអាដាមហាំសាបាទទៅទៀតហើយទៅទៀតហើយកាប់កែងកែងមួយទៀតរបស់កីឡាករម៉ារ៉ុកដែរអាសខីមទៅអត់ទាន់ចេញអីទេបាទដំរីថ្វាយផ្កាមួយទៀតរបស់កីឡាករម៉ារ៉ុកបាទសខីមដើរចូលសខីមដើរចូលយ៉ាក់ឆ្វេងយ៉ាក់ស្ដាំឆក់ឲ្យទាត់ជើងក្រោមបាទពីកីឡាករម៉ារ៉ុកបាទវាយកែងអត់ដល់បាទសខីមទាត់កាត់ទាត់ជើងក្រោមរបស់សខីមបាទបាច់បេះពោះទឹកទៀតធាក់បាទពីកីឡាករម៉ារ៉ុកទៀតទាត់ជើងក្រោមពីសុខីមវាយឆ្វេងឆ្វេងទៀតអូយតែបាទគួរឲ្យចាប់អារម្មណ៍បាទឆ្វេងធ្ងន់ទាត់ជើងក្រោមមួយទៀតអតិចបាទយ៉ាងណាយ៉ាងណីសុខីមឆ្វេងឆ្វេងឆ្វេងកាប់ជើងក្រោមមួយទៀតរបស់កីឡាករម៉ារ៉ុកទាត់សងរបស់សុខីមចូលដៃរបស់កីឡាករម៉ារ៉ុកវាយពោះទឹកវាយពោះទឹកកាប់កែងរបស់កីឡាករម៉ារ៉ុកនោះមានរឿងត្រូវនិយាយបាទអទាត់មួយជើងផ្លឹបអូបាទជាតិរបស់សុខីមធាក់ឆ្វេងពីសុខីមបាទអាដាមអាសោវាយបាទស្ដាមទាត់ស្ដាមបាទពីកីឡាករម៉ារ៉ុកចូលដៃមួយទៀតកែងរបស់សុខីមផ្លឹបទៅហើយ 1 2 3 4 5 6 7 8ប្រកួតបន្ត បាទប្រកួតបន្តទៀតអាយ៉ាយ៉ាយ៉ាមកឆាកលេងខ្លួនអត់ដល់បាទសុខីមដើរចូលវាយបេះស្ដាមបានម្ដាយពីកីឡាករម៉ារ៉ុកទាត់ឆ្វេងពីកីឡាករម៉ារ៉ុកវាយស្ដាមរបស់សុខីមទាត់ជើងក្រោមពីកីឡាករម៉ារ៉ុកចំទឹកទី1 ណែទឹកចេញក្រៅ Gainsbird គុនខ្មែរ Tour Concert គឺអន្តរជាតិទី4ទឹកទី2 Round 2។ ទឹកទី2អើវាយឆ្វេងបាទពីកីឡាករម៉ារ៉ុកទាត់ឆ្វេងមួយទៀតរបស់កីឡាករម៉ារ៉ុកទៅហើយទាត់មកជើងទៀតអាយ៉ា កស1 បាទ 2 3 យ៉ាងម៉េចចេះ 4 5 6 7 8 9 10 ឆ្កងហោនៅលើវេហាអន្ត្រីសម័យរិទ្ធនាវត្តតីស្ទៀនឆាំងពើហាស្ដេចសីហរដ្ឋធម្មហេមាមរគីមរគីកោតខ្លាចចេស្រាអង្គធ្វើសេនាការពារបប្រាច់បាក់សបសៃនំស្ដីគុណមិនណាច់ខ្សែសពប្រៃ បាទនេះរូបភាពបាទជាជឿនបាទទាត់មកជើងមកអូឆាបចូលមកកែងទៀតរបស់សុខីមបាទសុខីមលេងខូចបាទទាត់ហើយបត់កែងត ហមសូនសុខីមឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបងង្គោលខៀវបងមកកម្មគូនៅក្នុងទឹកទី2។